បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server ទាំងអស់គ្នាបាទ Channel Server វងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានសុខភាពវិញម្ដងបាទអ្នកចូលចិត្តហូបអាហារហឹរពិតជាមិនធម្មតាមែនព្រោះវាជួយដល់4យ៉ាងនេះយ៉ាងពិសេសបាទចង់ដឹងថាជួយទៅដល់អ្វីខ្លះយើងទៅតាមដានទាំងអស់គ្នាផ្លែមត្រេះផ្លែមត្រេះត្រូវបានគេនិយមប្រើប្រាស់ជារូបមន្តមកហូបក្នុងការបង្កើតរសជាតិឲ្យកាន់តែឈ្ងុយឆ្ងាញ់បំបត្តិក្លិនឆ្អាបនិងជាពិសេសសារធាតុពិសេសមួយយ៉ាងនៃមត្រេះអាចជួយរក្សាម្ហូបឲ្យទុកបានយូរពោលគឺពុំដោះផ្សិតផងដែរជាក់ស្ដែងបណ្ដាប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍និយមបរិភោគអាហារលាយជាមួយនឹងមត្រេះស្ទើរតែរៀងរាល់ថ្ងៃហើយអាចស៊ូទ្រាំនឹងភាពហឹរនេះបានយ៉ាងងាយស្រួលផងដែរហេតុផលអ្វីទៅបានធ្វើឲ្យគេចូលចិត្តបរិភោគអាហារដែលមានជាតិហឹរនឹងយ៉ាងដូច្នេះបាទចង់ដឹងយើងទៅតាមដានទាំងអស់គ្នាបាទខាងក្រោមនេះគឺជាហេតុផលទាំង4យ៉ាងដែលពួកគេហូបមត្រេះស្ទើរតែរាល់ថ្ងៃទី1នោះគឺសុខភាពបេះដូងអ្នកដឹងទេថាសារធាតុហឹរនៃមត្រេះបានជួយជំរុញដល់ដំណើរការនៃប្រព័ន្ធរបត់ឈាមដោយសារវាជួយកាត់បន្ថយសារធាតុកូលេស្តេរ៉ុលនិងជាតិខ្លាញ់ដែលមាននៅតាមបណ្ដាសរសៃឈាមនឹងជួយពង្រីកសរសៃឈាមឲ្យធំដើម្បីលំហូរនៃចរន្តឈាមកាន់តែបានច្រើននិងងាយស្រួលផងដែរទាំងនេះបានចូលរួមចំណែកក្នុងការកាត់បន្ថយនៅហាប់និភ័យជំងឺបេះដូងការស្ទះសរសៃឈាមនិងជាពិសេសការផ្គត់ផ្គង់នៅចរន្តឈាមឲ្យកាន់តែបានច្រើនជាងមុនទៅដល់កោសិកាទាំងឡាយនៃរាងកាយផងដែរទី2នោះគឺថ្នាំព្យាបាលបញ្ហាឈឺក្បាលជាការពិតមិនអាចប្រកែកបានហើយជាថ្នាំបំបាត់អាការៈឈឺក្បាលដ៏មានប្រសិទ្ធភាពជាងគេបំផុតដោយពុំចាំបាច់ត្រូវប្រើប្រាស់ថ្នាំលេបដែលអាចផ្ដល់ផលប៉ះពាល់ផ្សេងផ្សេងទៀតឡើយនេះក៏ដោយសារតែពេលយើងកំពុងតែឈឺក្បាលហើយយើងស្រាប់តែមានអាការៈឈឺចាប់មួយទៀតក្នុងទម្រង់ជារសជាតិហឹរនោះខួរក្បាលយើងអាចទទួលបានតែភាពឈឺចាប់ពីមួយប្រភពតែប៉ុណ្ណោះជាហេតុធ្វើឲ្យការឈឺក្បាលនឹងបាត់ហើយយើងដឹងនឹងមានអារម្មណ៍ថាឈឺចាប់ក្នុងទម្រង់ហឹរតែមួយមុខគាត់តែម្ដងបាទនេះគឺជាយុទ្ធសាស្ត្រមួយគឺយកជាតិហឹរគឺបំបាត់នៃការឈឺចាប់ឈឺក្បាលផងដែរទី3នោះគឺប្រឆាំងនឹងបាក់តេរីសារធាតុពិសេសនៃប្រភពនៃផ្លែមត្រេះត្រូវបានគេសិក្សាឃើញថាសារធាតុប្រឆាំងនឹងសារធាតុពុលនិងបាក់តេរីទៀតផងដូច្នេះការបរិភោគអាហារហឹរប្រៀបដូចជាថ្នាំធម្មជាតិដែលជួយកាត់បន្ថយនៅហានិភ័យការបង្កជំងឺទាំងឡាយផងដែរបាទទី4ចុងក្រោយនោះគឺប្រឆាំងនឹងជំងឺមហារីកដូចគ្នាផងដែរសារធាតុពិសេសមួយយ៉ាងទៀតទទួលបានពីការហូបផ្លែមត្រេះជាសារធាតុប្រឆាំងនឹងការរលាកជាពិសេសទប់ទល់នឹងពពួកម៉ូលេគុលសេរីដែលអាចធ្វើឲ្យប៉ះពាល់ទៅដល់ចរន្តចលនាសម្ព័ន្ធនិងដំណើរការធម្មតារបស់កោសិកាទាំងនេះសុទ្ធសឹងតែជាកត្តាចូលរួមចំណែកក្នុងការកាត់បន្ថយហានិភ័យនៃការអភិវឌ្ឍនៃជំងឺមហារីកផងដែរការសិក្សាមួយចំនួនបានបង្ហាញឲ្យឃើញថាការបរិភោគផ្លែមត្រេះក្នុងបរិមាណមួយច្រើនបានជួយប្រឆាំងនឹងជំងឺមហារីកលំពេងក្រពេញប្រូស្តាតសុដន់និងបង្រង់នោមយ៉ាងមានប្រសិទ្ធភាពផងដែរបាទនេះគឺជាសារៈប្រយោជន៍នៃការញ៉ាំមត្រេះគឺច្រើនគឺញ៉ាំក្នុងត្រង់ត្រីច្រើនគឺវាអាចជួយទៅដល់បញ្ហាសុខភាពយើងច្រើនមែនទែនជាពិសេសគឺអាចជួយបង្ការនៅអាការៈឈឺក្បាលហើយនិងជំងឺមហារីកផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបើសិនជាមានព័ត៌មានថ្មីៗល្អល្អ Channel Server នឹងនាំមកជូននៅប្រិមត្តទាំងអស់តាមដាននិងយកធ្វើជាចំណេះដឹងផងដែរបាទសូមអរគុណសូមជម្រាបលា